ចុះមកអូនលេងគីឡូហើយដាក់ទំប៉ាំងហ្មងហ៎ដល់ពោះហ៎ហើយបន្ទាប់មកមានអីញ៉ាំទៀតញ៉ាំបាយហ្មងហ៎អីមិញនេះញ៉ាំទឹកពីបែកអត់ចឹងទៅចុះនេះបានអីគេហ៎អូញ៉ាំទឹកសរោដែរធីរ៉ាក៏ញ៉ាំចឹងដែរណាហ៎តែមិនមានកម្លាំងអញ្ចឹងហើយត្រឡប់ញ៉ាំចឹងហ្មងហ៎អូហើយមានដឹងអាយដលញ៉ាំចឹងដែរអត់ចាអាយដលញ៉ាំចឹងដែរដឹងដែរអូហើយដូចដឹងពីញ៉ាំឡើងអីបានទៀតចេះតែបានហ្មងមកមួយណាគេថ្ងៃនេះអឺឥឡូវស្គាល់ហ่ะស្គាល់ផ្លូវស្គាល់អីហ៎ហើយធ្វើកឡោយើងជីមតោមកកើតតែមានវិលមុខចោលចាប់អីហ៎អត់ហ្នឹងមកគូកឡោទូអូធ្វើតិចណែចាហើយស្គាល់ផ្លូវអីឥឡូវដាក់នំប៉័ងមួយថ្ងៃស្អែកប៉ះណាគេភាពចិនហ៎ភាពចិនមួយណាទៅដល់ណាបាត់ហ่ะវាយរបៀបម៉េចវាយមកវាយក៏អីវាយ5អូគុណខ្មែរហ៎ចាសម្រាប់ធ្វើគីឡូហើយញ៉ាំចប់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 មានអ្នកផ្លែឈើអញ្ចឹងទៅមានអ្នកនំប៉័ងអីអញ្ចឹងទៅចាអរគុណញ៉ាំអូនញ៉ាំមកអីអៀននេះអូញ៉ាំដូចអាយដលទៀត